សាឆ្លាយឆ្លងមេរបស់សុវិចិត្រទំលាយរឿងការយកវិចិត្រមកជ្រៀងដំបងគណៈចិត្តឆ្លាយតបវិញដោយអត់ស្ទាក់ស្ទើរថាបងប្អូនជាទីគ្រប់របអានព ਿਆ ប៉ុនជាមួយនឹងរឿងមេនិងកូនចៅដែលក compong តែផ្ទុនៅការចាប់អារម្មណ៍មែនតែនដែលមេរបស់លោកសុវិចិត្របានបង្ហើបអំពីអត្តចរិតកូនចៅរបស់គាត់ជាពិសេសនៃករណីដែលព្យាយាមប្រឹងប្រែង កើត komst នៅក្នុងការងារជាអ្នកសិល្បៈអរិយ្យពេជច្រើនឆ្នាំនៅក្នុងហាងរបស់គាត់ឲ្យមិនត្រឹមតែបំណងការលើកដំណើកានអំពីសំណាក់មេដែលវិចັດទុកគាត់ព្រៀបបានដូចជាបងប្រុសនិងគោរពជាខ្លាំងលោកអ្នកប្រកាសជាជ្រាបឲ្យថាស៊ូវវិចັດជាអ្នកចម្រៀងមួយរូបដែលនៅមជ្ឈមណ្ឌលកំសាន្តស្លាមៀខេតពូសានដែលមានភាពល្បៃល្បាញលើបណ្ដាញទំនាក់ទំនងសង្គម តាមរយៈ cover ចម្រៀងជាច្រើនបတ်របស់លោកស្របនៅពេលកំពុងតែលបិលលបាញហើយនោះកាលពីថ្ងៃទី12ខែធ្នូកន្លងទៅគឺលោកបានទៅចូលរួមនៅក្នុងការពិធីប្រកួតប្រជែងប្រឡងចម្រៀងลําดับឋានអន្តរជាតិ Beat the Best វ៉នៅក្នុងនោះផងដែរដោយលើកយកបတ်កុំឲ្យគេឈឺចាប់ដោយសារបង ដែលជាសំនៀងដើមរបស់លោកឆៃវរៈជុតមកបោស្រាយពើជាពិរោះតាមរយៈការបោស្រាយយ៉ាងពិរោះរំដំនោះបានធ្វើឲ្យគណៈកម្មាធិការទាំង4ដល់ឋានៈຜູ້គ្រប់គ្រងហូកញ្ជ្រៀវជាមួយនឹងសមត្ថភាពរបស់គាត់ខ្លាំងណាស់ហើយពួកគេនឹងក៏មិនគិតយូរដែរគឺបានសម្រេចចិត្តយកទៅវែកបន្តទៀតជាមួយនឹងអារម្មណ៍ដ៏រំភើបអត់ឧបមា របបប្អូនវិចិនរួមកដល់វគ្គមួយទៀតគឺមកដល់វគ្គ Beat the Them លួមកដល់វគ្គ Beat the Them សព្ទាទី2សូវិចិនក៏បានធ្វើបានយ៉ាងល្អទៀតហើយបានឆ្លងផុតនោះទៀតដោយជោគជ័យដល់តែដល់វគ្គ Beat Yourself នៅជាប់ថ្ងៃទី16ខែមករាឆ្នាំ2022នេះវិចិនស្ពើមិនសូវបានល្អនោះទេនៅក្នុង វៈនេះគឺគេប្រើប្រាស់វៈនេះគឺចម្រៀងបែបរកដោយផ្ដាំចែងអំពីក្នុងចង្វាក់ខុសគ្នាបន្តិចគឺកាយវិការមិនស៊ីនឹងចម្រៀងចេះតែលោតៗលួចរៀងចោមលោកក៏បានថើបខ្សែករបស់ខ្លួនថែមទៀតផងការថើបខ្សែកខ្លួនឯងបានធ្វើឲ្យពេស្យាមានការចាប់អារម្មណ៍ខ្លាំងណាស់ក៏សួរទៅកាន់សុវិចិត្រឲ្យបញ្ជាក់ពីមូលហេតុ ហើយຈັດបានប្រាប់ថាខ្សែកនេះ mê លោកឲ្យហើយបានប្រាប់ថាមកប្រឡងឲ្យជាប់ធ្វើជាតារាហងមីឲ្យបានក្រោយការបញ្ចេញមតិសតចប់គ្រប់ហើយគណៈកម្មាធិការបានសម្ raiz ចិត្តឲ្យវិចិត្រនឹងអាចទៅដល់វគ្គបន្តទៀតបាននឹងត្រឡប់មកវិញដល់វគ្គ bit the them mê របស់ចិត្តនឹងបានប្រើកណេនៃ Facebook ដែលមានឈ្មោះថា ផាណាស្លាប់មីដែលគាត់បានបងហោះសាលើកទឹកចិត្តបែបនេះថាជីវិតពេលដែលចូលមកដល់ស្លាប់មីដំបងវិចិត្រនឹងបងនឹងមិនដែលគិតថាអូនជោគជ័យនោះទេតែបងគិតថាភាពកំសត់កម្រតស៊ូរបស់អូននៅពេលនោះដែលធ្វើឲ្យបងនឹងប្រឹងជ្រុំជ្រែងអូនហើយអ្វីដែលអ្នកដឹកនាំចង់បានបំផុតគឺកូនចៅខ្លួនឯងជោគជ័យ មិនមិនលយកឬកប្រយោជន៍អ្វីទេអូនត្រូវចាំថាមានបងម្នាក់នៅពីក្រោយអូនជានិច្ចត្រូវតែទៅមុខជានិច្ចណាជាការឆ្លើយតបនិងទឹកចិត្តមេដូច្នេះវិចិត្រនឹងក៏បានលើកឡើងថាខ្ញុំនឹងមិនដែលគិតថាគាត់ជាត្រូវការແຕ່តែងតែគិតថាគាត់គឺជាមេហើយក៏គាត់នឹងអាចជាបងប្រុសនិងជាអ្នកដឹកនាំផងនិងជាឪពុកផង ដំបូងមានល្អៗខ្ញុំទៅទទួលបានច្រើនណាស់ពីគាត់មេតាំងតើជួយជ្រុំជ្រែងផ្ដល់កន្លែងស្នាក់នៅនិងផ្ដល់ឱកាសឲ្យខ្ញុំបានកាន់ក្បាល់មីក្រូច្រៀងឲ្យពេលដែលសบายយើងនឹងសบายជុំគ្នាឲ្យនៅពេលដែលហាងជួបការលំបាកយើងនឹងលំបាកជាមួយនឹងគ្នា5ឆ្នាំអាចត្នៃមកចាក់មណ្ឌលកំសាន្តស្លាប់មាសខាតពោស័តនៅក្នុងនោះផងដែរលួងមកដល់វគ្គ Bit to Cell ដែលចិត្តនឹងបិសនឹងធ្លាក់ទៅហើយមេរបស់ចិត្តនឹងនៅតែបន្តបងហោសារលើកទឹកចិត្តថាគ្មានអវ័យត្រូវភ័យទេប្អូនសេចក្តីភ័យខ្លាចគឺជាអវិជាហើយជាអកុសលចិត្តតែប៉ុណ្ណោះអូនធ្វើល្អហើយទុកឲ្យកម្មផលជាអ្នកសម្រាប់ចិចសេចក្តីក្រល្បាក់របស់យើងគឺមិនខ្លាចផងរឿងអីក្រតែប្រឡងប៉ុណ្ណឹងឯងខ្លាច ធ្លាប់តែនៅជាមួយនឹងបងជាប់នៅតែប្អូនហ្នឹងឯងជីវិតត្រូវដើរតាមទឹកជំនិនដូចជានៅព័រមីនីមានប៉ុណ្ណឹងដើម្បីទៅទូបានដល់ពលរដ្ឋថ្មីៗបន្តតាមទៀតសូមមេត្តាជួយ subscribe និង like ខ្ញុំបាទសូមអរគុណនិងសូមគោរព